មានពេលមួយមានកដុំពីរបានទៅថ្វាយបង្គំព្រះពុទ្ធបរមគ្រូនៃយើងណាហើយក៏ទូលសួរថាព្រះអង្គធ្វើសមាធិបានអីខ្លះមកវិញបានអីមកវិញបើនិយាយភាសាសាមញ្ញទៅធ្វើសមាធិបានអីខ្លះបងប្អូនណាដឹងគិតថាព្រះអង្គឆ្លើយថាម៉េចព្រះពុទ្ធលោកឆ្លើយថាម៉េចកដុំពីរថ្វាយបង្គំក៏សួរថាធ្វើសមាធិបានអីបានអីពីការចម្រើនសមាធិពីការបដិបត្តិសមាធិនឹងព្រះពុទ្ធក៏លោកឆ្លើយថាអត់បានអីទេយើងអត់បានអីពីការចម្រើនសមាធិទេប៉ុន្តែយើងនឹងយើងបាត់បង់របស់មួយចំនួនបាត់បង់អីគេពេលយើងធ្វើសមាធិទៅយើងបាត់បង់នៅកំហឹងបាត់បង់នៅអារម្មណ៍ប្រកាន់ច្រើនបាត់បង់នៅការថប់បារម្ភបាត់បង់នៅចិត្តមួម៉ៅនិងបាត់បង់នៅទឹកមុខដែលអត់សប្បាយណារញ៉េញ៉ៃណាអញ្ចឹងមានន័យថាចិត្តស្អាតទើបយើងរួមចំណែកកសាងសន្តិភាពបានហើយចិត្តស្អាតហ្នឹងទើបយើងរួមចំណែកកសាងសុភមង្គលសម្រាប់ខ្លួនឯងនិងក្រុមគ្រួសាររបស់យើងបានពេលដែលយើងបណ្ដោះចិត្តស្អាតហ្នឹងទើបឲ្យឈ្មោះថាជាប្រជាពលរដ្ឋដ៏ល្អរបស់កម្ពុជាដោយលើកខាងដើមមិញថាប្រជាពលរដ្ឋកម្ពុជាយើងប្រកាន់ជាប់នៅមាគ៌ាអហិង្សាតាមមាគ៌ារបស់ព្រះពុទ្ធបរមគ្រូនៃយើងហើយជាពិសេសយើងក៏កលែងឃើញមើលថ្ងៃនេះគឺជាពិតជាអស្ចារ្យមែនទែនជាព្រឹត្តិការណ៍ដ៏អស្ចារ្យមួយតាមរយៈនៃការស្រាវជ្រាវរបស់សាកលវិទ្យាល័យធំៗមួយចំនួនរួមបញ្ចូលពីរសាកលវិទ្យាល័យដែលអាចបងប្អូនពុកម៉ែបងប្អូនអាចស្គាល់បានមានសាកលវិទ្យាល័យ Harvard និងសាកលវិទ្យាល័យ Yale បានលើកឡើងថាតំបន់ដែលបដិបត្តិសមាធិជាប្រចាំអញ្ចឹង3គីឡូ4ជ្រុងអាចទទួលបានផលអំពីក្រុមអ្នកបដិបត្តិសមាធិអញ្ចឹងយើងសម័យថាមនុស្សរាប់ពាន់អ្នកកំពុងអង្គុយកន្លែងហ្នឹងបាទមិនតែ3គីឡូទេយើងត្រឡប់ទៅវិញយើងយកផលហ្នឹងយើងយកសន្តិភាពផ្លូវចិត្តភាពស្អាតពីខាងក្នុងហ្នឹងទៅចែករំលែកជាមួយណាគេគ្រួសាររបស់យើងអ្នកចិត្តខាងរបស់យើងចុះបើនៅកន្លែងនេះ3គីឡូ4ជ្រុងហើយចុះតម្រាំយើងត្រឡប់ទៅផ្ទះវិញទៅនៅឆ្ងាយផ្សេងៗទៀតអញ្ចឹងវាសាយភាយពេញទាំងអស់អញ្ចឹងមានន័យថាយើងបន្តិចទៀតនេះយើងនឹងបណ្ដោះនៅធម្មជាតិដ៏អស្ចារ្យមួយសម្រាប់ប្រជាជាតិយើងបណ្ដោះនៅធម្មជាតិដ៏អស្ចារ្យមួយបង្ហាញទៅពិភពលោកថាប្រជាពលរដ្ឋកម្ពុជាប្រកាន់ខ្ជាប់នៅសុខសន្តិភាពទាំងអស់គ្នាណា